ៅពេលដែលលោកគ្រូភ័ក្រសុំជំនួយដើម្បីជួយរកកូនស្រីគាត់ពេលនោះបូរ៉ាក៏បានប្រាប់ថាឲ្យបំបីផ្លូវគ្នាជួយរកខ្ញុំងក់ក្បាលជាសញ្ញាថាចូលរួមជាមួយពួកគេគ្រូភ័ក្រនិយាយញាប់ស្អិចព្រោះប្រញាប់គ្រូទៅអាគារបាក់បែកបូរ៉ាឆ្លើយបន្តខ្ញុំទៅបណ្ណាល័យលោកគ្រូភ័ក្ររត់ចេញវិញខ្ញុំសួរបូរ៉ាវិញភ្លាមបើកូនគាត់ទៅបណ្ណាល័យគួរតែអត់អីទេមានមនុស្សនៅកន្លែងនោះបូរ៉ាឆ្លើយវិញអត់ដឹងទេតែក្រៅពីអាគារបាក់បែកបណ្ណាល័យជាកន្លែងដែលច័ន្ទបានជួបគ្នាជាមួយសង្សារគេពីដំបូងយើងមិនមានតម្រុយត្រូវទៅកន្លែងណាផ្សេងពីនេះទេខ្ញុំខ្លោយខ្លីហើយរហ័សចុះបន្ទប់ឃ្លាំងនោះបូរ៉ាងក់ក្បាលហើយនិយាយថាឯងទៅទៅអញ្ចឹងខ្ញុំដូចជាលងនៅក្នុងសាច់រឿងនៃពាក្យបណ្ដាសានោះ 100% គ្មានកត់សង្ស័យអ្វីទៀតឡើយក្រៅតែអំពីរត់ត្របាញ់ជើងត្រឡប់ទៅកាន់បន្ទប់វិញសម្រាប់ខ្ញុំគិតពីសុវត្ថិភាពកូនស្រីពៅរបស់លោកគ្រូភ័ក្រជាងអ្វីគ្រប់យ៉ាងនៅពេលនេះចិត្តមេត្តាធម៌និងភាពជឿឆ្លាតរបស់ខ្ញុំប៉ុនគ្របដណ្ដប់លើសេចក្តីភ័យខ្លាចនិងភាពបែកខ្ញែកនៃអារម្មណ៍អាគេនោះនៅតែស្ងាត់ឈឹងសូន្យនៃសត្វទាំងពួងមិនដឹងបាត់ខ្លួនទៅណាអស់ទេខ្ញុំឈរត្រឹងនៅមាត់ច្រកចូលទាំងហត់កខូសហើយរំពៃមើលសញ្ញាអ្វីៗនៅជុំវិញខ្លួនការពិតអាគារនេះពិតជាធំវែងសន្លឹមបើពិនិត្យឲ្យដិតដល់ចំណែកបន្ទប់នីមួយៗមានលក្ខណៈស្រដៀងគ្នាពិបាកចំណាំលើកលែងតែបន្ទប់ខ្ញុំនៅចុងគេដែលមិនពិបាករកនៅចុងបញ្ចប់នៃអាគារគឺចន្លោះរវាងបន្ទប់អាត់កំបាំងនិងបន្ទប់ខ្ញុំនោះគឺមានបង្អួចធំមួយដែលចរន្តខ្យល់បរិសុទ្ធនិងពន្លឺពេលថ្ងៃអាចជះចូលមកពេលយប់គេតែងតែមានបើកកូនអំពូលពងមាន់ចាស់ស្រអាប់មួយនៅលើបង្អួចនោះខ្ញុំក្រឡេកសន្សឹមសន្សឹមទៅរកបន្ទប់ទល់មុខហើយបោះជំហានទៅចិត្តខ្ញុំស្រមៃទៅដល់សម្ដីបូរ៉ាដែលថាបងស្រីរបស់ច័ន្ទដូចជាឲ្យសញ្ញាពុកនាងទៅគ្រូភ័ក្រភ្ញាក់ខ្លួនដឹងថានេះជាយប់ដែលមានបញ្ហាបើការសន្និដ្ឋានរបស់បូរ៉ាគឺជាការពិតតើទាំងនេះមានអ្វីតាក់ទងនឹងខ្ញុំដែរបានជានាងមកគោះទ្វារបន្ទប់ខ្ញុំម្ដងជាពីរដងហើយឲ្យខ្ញុំឃើញរឿងផ្លាច់ផ្លាច់ពេលនោះខ្ញុំក៏ធ្លោយមាត់កុំឲ្យប្អូនស្រីនាងមានរឿងអីសោះឮទេខ្ញុំនិយាយចេញមកតិចតិចទាំងមិនបានតាំងចិត្តតែបានជាជ្រុលនិយាយទៅហើយទប់មកវិញក៏មិនទាន់ស្រាប់តែរបូតពាកសឹងតែផុតពីមាត់មិនទាន់ផងបង្អួចបោកមកក្រាំងទង្គិចនឹងកែមចង្រឹងធ្វើឲ្យខ្ញុំស្លុតចិត្តនៃរបស់ខ្ញុំកាំងនៅកន្លែងនោះហើយប្រកាសចិត្តថានៅសួនច្បារខាងក្រោយបង្អួចក្រៅអាគារគ្មាននរណាទាំងអស់ខ្ញុំព្យាយាមម្ដងហើយម្ដងទៀតគ្មាននរណាម្នាក់កំពុងលេងសើចនឹងខ្ញុំទេឬមួយអាចទីនេះស្ងាត់គួរឲ្យសង្ស័យពេកហើយពួកគេលេងសើចមិនឡាយខ្ញុំយកជាទូកំ plaign ចៃដនខ្ញុំលេខខ្លាចខ្មោចហើយខ្ញុំប្រាប់ខ្លួនឯងដូច្នេះហើយបោះជំហានវិញទៅរកបង្អួចដើម្បីពិនិត្យមើលក្រន់តែជើងឈានបានមួយប៉េះអំពូលភ្លើងចាប់ដើមលោតចុះឡើងរលត់ភ្លឺរកលចាំងផ្ទុះខ្ញុំពលរោគសភាពដើមគឺនឹកព្រាវដល់ច្រកទ្វារមុខអគារហើយប្រុងជើងដើម្បីរត់រួចប៉ុន្តែខ្វាក់ទ្វារបន្ទប់នោះរបើកបង្ហាញផ្ទៃខាងក្នុងដែលងងឹតស្លុបខ្ញុំសម្លឹងទៅមើលសុំដែលជាប់មាត់ទ្វារហេតុអ្វីខ្ញុំឃើញកែមក្រែបើមុននេះខ្ញុំឃើញតែសំភារៈច្រងេងច្រងាងសោះពេលគ្រូភ័ក្របង្ហាញខ្ញុំនោះខ្ញុំថយក្រោយប្រមាណជំហានតែមិនបានរាប់មិនបានចាំនោះទេប៉ុន្តែដឹងថាខ្ញុំជិតរត់ហើយប៉ុន្តែមិនដឹងជាយ៉ាងម៉េចខ្ញុំស្រាប់តែនឹកឃើញដល់គ្រូភ័ក្រនិងកូនស្រីគាត់ខ្ញុំតបការភ័យរន្ធត់ហើយនិយាយទាំងសុបសាប់តែម្នាក់ឯងបាននាងនៅកន្លែងនេះមែនឈប់លេងសើចទៅប្រាប់មកអូននាងនៅឯណាគ្មានចម្លើយតែដៃរបស់ខ្ញុំបះរោមសារជាថ្មីខ្ញុំក្រឡេកស្វែងចំណាំមុខក្រោយគ្មាននរណាទាំងអស់នេះកណ្ណាត្រៀតហើយឬអ្វីមិនក៏គ្មាននរណាម្នាក់វិលមកដេកដើម្បីឲ្យច្បាស់លាស់ខ្ញុំក្រឡេកទៅកាន់បន្ទប់ខ្ញុំស្រមោលអ្វីមួយលេចចេញពីក្រោយខ្នងខ្ញុំធ្វើឲ្យខ្ញុំដូរទិសដៅទាំងងងឹតនិងតក់ក្រហល់ដូចជាមាននរណាម្នាក់រត់វែលទៅក្រោយអាគារពីក្រោយខ្នងខ្ញុំដូច្នេះហើយខ្ញុំបែរក្រោយរត់ដេញតាមដោយមិនដឹងខ្លួនខ្ញុំគិតភ្លាមថាម្នាក់មិញនេះជាច័ន្ទដែលបានឈ្មោះមកអាគារនេះតាមលំនាំចាស់របស់បងស្រីគេ
តែនាងប្រហែលជាឃើញខ្ញុំនៅក៏គេចចេញទៅដោយសារអញ្ចឹងហើយបានជាខ្ញុំមិនបានគិតអ្វីទាំងអស់ព្រោះបារម្ភតែអំពីប្រមាថត្រយោនៅក្នុងខ្លួននាងមកដល់វិលខ្ញុំពិតជាឃើញមនុស្សស្រីស្លៀកពាក់របៀបជាសិស្សសាលាហើយរត់របាញ់ជើងទៅឆ្ងាយអំពីខ្ញុំប្រមាណជា30ម៉ែត្រប៉ុណ្ណោះដែលចម្លែកនោះទោះបីជាខ្ញុំប្រឹងប្រែងយ៉ាងណាក៏នៅតែរត់មិនទាន់នាងសោះចុងក្រោយនាងបាត់ស្រមោលនៅក្នុងធម្មជាតិខ្ញុំក៏បាត់ទិសដៅឈរស្ងៀមសម្រេចចិត្តតើខ្ញុំគួរបកក្រោយទៅប្រាប់បូរានិងគ្រូភ័ក្រដែរទេនៅជំហៀងកន្ទុយភ្នែកខ្ញុំខ្ញុំអាចមើលឃើញតូបលក់អាហារមួយចំនួនជាតូបចាស់ចាស់ដែលប្រហែលជាត្រូវបានគេជប់ប្រាយយូរមកហើយដោយសារវាសង់ឡើងអំពីឈើហើយមានត្រេតរ៉ូតបាក់បែកខ្លះខ្លះពេលខ្ញុំមករៀនទីនេះខ្ញុំឃើញមានកង់ទីនទំនើបនៅក្បែរបណ្ណាល័យដូច្នេះហើយតំបន់នេះតំណងជាអតីតកន្លែងលក់អាហារកាលពីយូរណាស់មកហើយចុះម្ដេចក៏ខ្ញុំដូចជាបានឃើញពន្លឺតាមពិតណាស់ណាម្នាក់កំពុងចុចទូរស័ព្ទពិតណាស់ខ្ញុំដើរឈ្មោះទៅហើយដើរកាន់តែលឿនតាមពិតខ្ញុំរកឃើញហើយគឺឃើញទូរស័ព្ទ N71 កំពុងតែដេកលើស្មៅគ្មានឃើញម្ចាស់វាទេខ្ញុំបែកញើសសស្រាក់ហើយស្រែកហៅច័ន្ទខ្ញុំស្រែកយ៉ាងលឺតែខ្ញុំលឺតែសំឡេងខ្លួនឯងបន្ទាប់មកគឺការយំបណ្ដាក់គ្នារបស់ចង្រិតនិងកូនក្អាត់ការភ័យខ្លាចកាន់តែកើតឡើងជាមួយនឹងសេចក្តីងឿងឆ្ងល់ទូរស័ព្ទនៅដេកកន្លែងរបស់វាព្រោះខ្ញុំរវល់នឹងការរំពៃរកមើលម្ចាស់ដែលគ្មានតម្រុយគ្មានសញ្ញាសោះខ្ញុំបានគិតនឹងអធិដ្ឋានដោយបិទភ្នែកបាននាងនៅទីនេះជួយប្អូននាងផងឲ្យខ្ញុំរកគេឃើញផងតើនាងរតនាហើយនាងប្រុងនឹងធ្វើអីឬណានាកំពុងតែនាំនាងទៅអារម្មណ៍ដូចជាមានភាពភ័យខ្លាចលើសពីពាក្យដែលអាចពន្យល់បានខ្ញុំគិតថានៅពេលដែលខ្ញុំឃើញនាងរត់មិនបានឃើញនាងជំពប់ជើងសោះចុះដោយម្ដេចក៏ទូរស័ព្ទបានធ្លាក់មកដេកនៅក្បែរតូបចាស់អស់នេះពីពេលណាពេលនាងរត់មកដូចជាគ្មានពន្លឺសោះតើនាងបើកពិលពីពេលណាហើយបាត់តណាលឿមលេះខ្ញុំធំខ្លាន់អ្វីម្យ៉ាងខ្ញុំចង់លើវាពិតមែនហើយវាជាក្លិនឈ្ងៀមអ្វីម្យ៉ាងកំពុងឆេះខ្ញុំតក់ស្លុតព្រោះខ្ញុំឮសំឡេងបូរាណនៅក្នុងខួរក្បាលនិស្សិតស្រីនោះបានដុតខ្លួនឯងហើយទន្ទឹមនឹងនោះខ្ញុំក៏ឮសូរសំឡេងរើបំរះខ្ញុំរត់ទៅមុខបានពី3ជំហានក៏ឈប់មកវិញដើម្បីសុវត្ថិភាពខ្ញុំយល់ថាខ្ញុំគួរតែហៅគ្រូភ័ក្រឬបូរាមកដែរខ្ញុំស្រែកហៅខ្លាំងខ្លាំងលែងខ្មាស់លែងអៀនបូរាមកនេះបន្តិចមកបូរាស្ងាត់ជ្រាបគ្មាននរណាម្នាក់ឆ្លើយតបខ្ញុំអស់សង្ឃឹមនៅក្នុងការតាក់ទងពួកគេដូច្នេះហើយខ្ញុំបែរមករកវិធីជួយអ្នករងគ្រោះវិញខ្ញុំរត់ដូចដឹងទីដៅច្បាស់ដែលតាមពិតទៅខ្ញុំក៏មិនដឹងដែរថាមានកម្លាំងអ្វីបណ្ដាលចិត្តខ្ញុំឲ្យកើតអារម្មណ៍ដូចចម្លែកសម្រាប់ឈ្មោះទៅរកទីដៅដែលខ្ញុំមិនដែលសំបីទៅធ្លាប់ឆ្លងកាត់ពីមុនមកសោះពី3វិនាទីសោះការបាច់សាច់នៃភ្លឹងពិលបានបង្ហាញពីមុខខ្ញុំសញ្ញាដេកដួលនៃនរណាម្នាក់ដែលខ្ញុំមិនបានឃើញទាំងស្រុងមិនបានឃើញច្បាស់តែខ្ញុំប្រកាសណាស់ថាច្បាស់ជានាងហើយខ្ញុំបាល់ទៅហើយឃើញមុនគេនោះគឺកជើងរបស់នាងដែលចង់ជាប់ចំណងមើងទៅនឹងផ្នែកម្ខាងទៀតនៃតូបឈើកំប្រក់មួយភ្លើងកំពុងឆេះសន្ធោសន្ធោនៅទីនោះហើយវានឹងរៀលមកដល់មាត់នាងនឹងដៃត្រូវបានគេចងបិទតែនាងនៅដឹងខ្លួនហើយឬបំរះណានាដុតភ្លើងណានាចងនាងគេធ្វើម៉េចបានលឿនយ៉ាងនេះបើខ្ញុំទៅតែឃើញនាងរត់មកសោះហ្នឹងឬមួយអ្នកដែលរត់មកមិនមែននាងខ្ញុំអបដៃខ្លួនឯងស្រែកវ៉ាស់ទាំងស្លុតព្រោះពិតជារន្ធត់នៅក្នុងទ្រូងបងនាងមែនទេដែលរត់នាំខ្ញុំមកជួយនាងខ្ញុំស្រែកផ្លត់សំឡេងជំនះស្គាមរឹងដល់ភ័យខ្លាចរបស់ខ្ញុំជួយផងក្នុងសភាពងងឹតខ្ញុំដឹងថានាងកំពុងស្ថិតនៅក្នុងលំនាំដែលត្រូវឈ្មោះទៅរកសេចក្តីស្លាប់ទាំងគ្មានហេតុផលទាំងមិនដឹងខ្លួនដោយការបញ្ជាក់របស់ឪពុកនាងពិតមែនដូច្នេះខ្ញុំគ្មានគិតអ្វីក្រៅអំពីរិះរកវិធីជួយនាងនោះឡើយខ្ញុំអោនទៅបណ្ដាច់ចំណងតែលំបាកណាស់ព្រោះវាតឹងណែនហួសដូច្នេះខ្ញុំលូកទៅទាញកំណាត់ដ៏វែងដែលញុកមាត់នាងនោះចេញខ្ញុំបានសួរនាងថាណានាធ្វើនាងបានសេរីភាពខ្យល់ដង្ហើមមកវិញខំដកទាំងកខុសមិនបានឆ្លើយតបអ្វីឲ្យតាន់សេចក្ដីអន្ទះសាររបស់ខ្ញុំឡើយបន្ទាប់មកនាងបើកភ្នែកធំធំហើយតាក់ស្លុត
ើខ្ញុំដកដៃពីចំណងដែលប្រងនឹងសាកល្បងស្រាយនាងនោះខ្ញុំដឹងថាអ្នកនៅពីខាងក្រោយខ្ញុំដែលនាងកំពុងសម្លឹងនោះមិនមែនជាពុកនាងឬក៏ជាបូរានោះទេបើសិនជាពួកគេនាងមិនតក់ស្លុតដល់ថ្នាក់នោះឡើយខ្ញុំងាកទាំងញ័រដៃជើងវាគឺជាអ្វីមួយដែលងងឹតពោដូចស្ទូងខ្មៅមានរាងកំពស់មនុស្សឈរតែគ្មានមុខវានោះនៅស្គប់សម្លឹងមកពួកយើងក្នុងស្ថានភាពដូចចង់បំផ្លាញពួកយើងជាជាងមកនៅក្នុងបំណងល្អខ្ញុំអកូតថយក្រោយក្បែរច័ន្ទព្រោះទន់ដៃជើងស្រមោលខ្មៅរំកិលមួយចិត្តខ្ញុំយកដៃជំនួសជើងចៅដកខ្លួនចំណែកច័ន្ទជាប់នៅក្នុងចំណងពុកអើយជួយនាងបានផ្លត់មាត់ស្រែកវាពិតជាស្ថានភាពគួរឲ្យខ្លាចមួយដែលមនុស្សធម្មតាដូចខ្ញុំមិនអាចទទួលយកបានតែខ្ញុំជួយនាងមិនដឹងកើតបើដៃជើងខ្ញុំញាក់ញ័ររាងកាយមិនស្ដាប់បង្គាប់បញ្ជាកម្លាំងកំហែងមិនបានខ្យល់បោកមួយវឹបដូចជាមានចំហាយម៉ាស៊ីនត្រជាក់ហើយពេលវេលាមួយប្រព្រឹត្តផ្នែកកន្លងផុតទៅយ៉ាងរហ័សខ្ញុំស្រាប់តែមានអារម្មណ៍ថាមានភាពកក់ក្ដៅត្រឡប់មកវិញហើយស្រមោលខ្មៅចាប់ផ្ដើមរលាយនៅពីក្រោយវាតែកំពុងរសាត់បាត់ដូចផ្សែងខ្ញុំឃើញបូរ៉ាដៃកាន់អ្វីមួយតែខ្ញុំមិនខ្វល់ខ្ញុំស្រែកឡើងឮឮជួយផងជួយផងគ្មានចម្លើយអ្វីទាំងអស់ប៉ុន្តែបូរ៉ាបានអោនមកគ្រាខ្ញុំហើយលោកគ្រូភ័ក្រស្រាយកូនគាត់សម្លេងគាត់លាន់មកលេទឹកភ្នែកសោយសោកថាពុកប្រាប់ឯងឯងមិនស្ដាប់ឯងបិះនឹងស្លាប់ហើយឃើញទេតើមានរឿងអ្វីកើតឡើងអបាញ់មិននេះទៅបណ្ដាសាឫត្រីរណូចពិតជាមានភាពស័ក្តិសិទ្ធិនិងសាហាវដល់ថ្នាក់នេះមែនទេបូរ៉ាឯងយកអីស្រោចវាខ្ញុំសួរបូរ៉ាក៏ឆ្លើយមកយ៉ាងខ្លីថាទឹកគេឆ្លើយខ្លីតែចិត្តខ្ញុំគិតវែងខ្ញុំនិយាយបន្តញាប់ស្អែកប្រររន្ធត់បូរ៉ាគ្រូភ័ក្រអ្នកទាំងពីរដឹងទេដំបងខ្ញុំឃើញច័ន្ទរត់មកបានជាខ្ញុំរត់តាមតែឆ្ងល់ណាស់ហេតុអីច័ន្ទមកជាប់ចំណងរហ័សម្ល៉េះពួកគេមើលមុខគ្នាពេលដែលច័ន្ទកំពុងខំក្រោកខ្ញុំសួរភ្លាមអ្នកណាចង់ច័ន្ទឯងនាងក្រវីក្បាលហើយយំបន្តិចមកទៅនិយាយខ្ញុំដួលសន្លប់ក្រោយមកឃើញខ្លួនឯងអញ្ចឹងតែម្ដងលោកគ្រូភ័ក្រសួរវិញម្ដងអ្នកណានាំខ្លួនឯងចេញពីផ្ទះអ្នកណាស្រាយខ្លួនឯងឲ្យមកបានហើយខ្លួនឯងមកទីនេះបានដោយដូចម្ដេចនឹងមកដើម្បីអ្វីច័ន្ទរោគនឹកមើលហាក់ឈឺក្បាលជាខ្លាំងនាងនិយាយទាំងស្រពេចស្រពិលក្រែងបងបូរ៉ាចូលមកស្រាយខ្ញុំហើយប្រាប់ឲ្យខ្ញុំរត់ទៅរកពុកថាពុកចាំនៅទីនេះខ្ញុំនិងគ្រូភ័ក្រងាកផ្លែតមករកបូរ៉ាបូរ៉ាវិញលើបទឹកមាត់ទាំងមុខស្លេកហើយនិយាយបដិសេធខ្ញុំនៅនិយាយជាមួយវត្តឯងនៅក្រៅឯណោះរហូតមែនអត់ខ្ញុំចូលទៅផ្ទះលោកគ្រូភ័ក្រមិនកាត់សាជាថ្មីខ្ញុំបែកញើសសស្រាក់ខ្ញុំដឹងថាករណីច័ន្ទឃើញបូរ៉ាគឺដូចដែលខ្ញុំឃើញនាងរត់មកដែរបានញ៉ឹងសន្លប់ចុះអ្នករត់នោះជាណ៎ណាតោះចាក់ចេញពីកន្លែងនេះគ្រូភ័ក្រទឿនឲ្យអូសដៃកូនស្រីគាត់ទៅយើងពីរអ្នកដើរតាមគាត់ពីក្រោយត្រឹកត្រឹកឃើញដំណើរពុកកូនគេទាំងពីរអ្នកនោះខ្ញុំពិតជាអាណិតវាសនាពួកគេខ្លាំងណាស់ខ្ញុំកំពុងគិតថាខ្ញុំត្រូវតែធ្វើអ្វីម្យ៉ាងដើម្បីការពារពួកគេបន្ទាប់ពីនោះខ្ញុំនឹកឃើញទៅដល់ព្រះសង្ឃដ៏មានវិជ្ជាការដែលបានជួយខ្ញុំកាលពីមុនគឺពីករណីរឿងក្រយ៉ៅខ្មោចលងរបស់ខ្ញុំខ្ញុំដើរបណ្ដាគិតបណ្ដាថាដល់ផ្ទះច័ន្ទកាណានិងប្រាប់ពួកគាត់អំពីប្រសងអង្គនោះខ្ញុំស្មានថាពួកគេទៅផ្ទះគ្រូភ័ក្រប៉ុន្តែខុសទៅវិញព្រោះពួកគេទៅកាន់បន្ទប់ដែលបងស្រីនាងស្លាប់គឺនៅមុខបន្ទប់ខ្ញុំចូលដេកទៅបូរ៉ាខ្សឹបដាក់ខ្ញុំហាក់ដូចជាខ្លាចគេឯងលើពេលដែលខ្ញុំកំពុងស្រឡាំងកាំងនឹងគ្រូភ័ក្រដែលនាំកូនស្រីគាត់ចូលបន្ទប់ចម្លែកគួរឲ្យខ្លាចនោះខ្ញុំសັບសួរវិញគាត់ចូលទៅធ្វើអីហ្នឹងគាត់ការពារកូនគាត់យើងជឿថាបងស្រីច័ន្ទអាចនឹងការពារច័ន្ទបាននៅទីនេះធ្វើបន្ទប់នោះបិទគ្របខ្ញុំមិនអាចឮឬឃើញអ្វីទៀតទេហើយដើរត្រេតត្រោតទៅចាក់សោចូលបន្ទប់ខ្លួនឯងថ្នមថ្នមអ្នកផ្សេងទៀតដេកលក់ខុលគ្មានអ្នកណាដឹងពីព្រឹត្តិការណ៍ចម្លែកដែលខ្ញុំនឹងបូរ៉ាបានជួបនោះឡើយជើងទាំងពីរឈានជើងទឹកបាយក្រែយឺតយឺតហើយប្រះខ្លួនដេកកូនថ្ងាស់គិតទីបំផុតខ្ញុំសម្រេចចិត្តប្រាប់បូរ៉ាដោយឆាតកុំឲ្យអ្នកឯទៀតឮខ្ញុំស្គាល់ព្រះសង្ឃមួយអង្គពូកែណាស់គេចុចសញ្ញាមេដៃធំមួយផ្ញើមកវិញប្រលឹមស្រាងស្រាងគេកេះខ្ញុំក្រោកហើយខ្ញុំខលទៅបងប្អូនជីដូនមួយខ្ញុំឲ្យជួយផ្ដល់ព័ត៌មាននិងតាក់ទងព្រះសង្ឃជាមុនត
តងបានហើយគេប្រាប់មកខ្ញុំវិញថាឲ្យរកស្លឹកទៅទៅមកដាក់ក្នុងហោប៉ៅនាងនិងស្លឹកត្របែកដាក់ក្រោមបាត់ជើងច័ន្ទរួចធ្វើដំណើរជាបន្តទៅរកព្រះសង្ឃនៅស្រុកកំណើតខ្ញុំពុកនាងរកស្លឹកទៅទៅបានប៉ុន្តែយើងគ្មានស្លឹកត្របែកទេបរាតតម្រេះក៏គូស្លឹកមួយមិនដឹងជាស្លឹកអីហើយធ្វើជាសួរយើងថានេះជាស្លឹកអ្វីទៅយើងឆ្លើយត្រូវព្រមគ្នាថាស្លឹកត្របែកគេងក់ក្បាលហើយឲ្យច័ន្ទយកទៅស្រុកក្រោមបាត់ជើងទីបំផុតឡានឈ្នួលបានជួនពួកយើងមកដល់ស្រុកកំណើតនៅពេលរសៀលម៉ោង3ខ្ញុំមានអារម្មណ៍ថាខ្ញុំធូរចិត្តច្រើនពេលមកដល់ផ្ទះហើយចាស់ចាស់ក្នុងភូមិបានអង្គុយជុំគ្នារង់ចាំពួកយើងជាស្រេចហើយយ៉ាងហោចណាស់យើងដឹងថាយើងមិននៅឯកោតលកំណត់តែ4នាក់ដូចកាលនៅភ្នំពេញទៀតឡើយពេលនេះហើយដែលអ្នកស្រុកបានយកស្លឹកត្របែកពិតៗមកឲ្យយើងរៀបចំរណ្ដាប់មានបង្អែមចំអាបមន់ស្ងោទៀនធូបផ្កាភ្ញីផ្លែឈើនិងនំយើងទៅវត្តនៅឯជើងព្រៃមេឃបាក់រសៀលយើងបញ្ចប់ការធាក់កង់និងជិះម៉ូតូតាមផ្លូវរទេះព្រោះបានឃើញវត្តអារាមពេញនៅពីមុខខ្ញុំមកដល់ទីនេះស្រណោះខ្លួនឯងកាលពីវ័យជំទង់ដែលតែងតែត្រូវខ្មោចលងមិនស្វាងរហូតដល់ចាស់ចាស់នៅមកដល់ទីនេះដូចគ្នាដែរខ្ញុំបានឈានតាមចាស់ចាស់ទៅដល់កុដិប្រសង់ឃើញលោកតាកំពុងរង់ចាំជាមួយពួកអាចារ្យជាស្រេចពិធីចាប់ផ្ដើមធ្វើឡើងមិនយូរប៉ុន្មានប៉ុន្តែអ្នកដែលត្រូវធ្វើពិធីមិនមែនចាន់ទេគឺគ្រូភ័ក្រព្រះសង្ឃបានឲ្យគាត់បដូរសម្លៀកបំពាក់នោះឲ្យចងជាមួយនឹងក្រមាមួយអន្លើបន្ទាប់មកចាស់ចាស់បានចូលរួមសូត្រមន្តរំដោះគ្រោះរួចលើករិស័យទៅលើគ្រូភ័ក្រលាន់ខ្ទោហើយទៅដាក់ឈ្មោះថ្មីឲ្យគាត់ថាតាសុកពោពីពេលនេះទៅញោមឈ្មោះសុកហើយកូនស្រីរបស់ញោមក៏បានរស់នៅសុខដុមរមនាដោយក្មេងស្រីផងទាំងឡាយអ្នកណាក៏ដោយហើយឈ្មោះញោមថាគ្រូភ័ក្រគុំងាកគុំឆ្លើយបណ្ដោយឲ្យអ្វីៗរលេទៅតាមឈ្មោះនោះចុះបន្ទាប់មកព្រះសង្ឃបានប្រគល់អង្គមួយផ្ដិលមកឲ្យបូរាញោមយកអង្គមួយក្លាំងនេះទៅបោះរយនៅទីកន្លែងកើតហេតុហើយប្រាប់ថាឲ្យរែកពន្ធទៅចំអែតក្រពះឈប់បែរក្រោយព្រោះស្អប់គុំគួនប្រាប់គេទៅថាគ្រូភ័ក្រលែងមាននៅលើលោកនេះហើយចំណែកកៅអៅមួយបង្វេចនេះត្រូវដុតចោលនៅទីនោះដែរខ្ញុំអន់សម្លឹងអង្គនៅក្នុងដៃបូរាអង្គមានលាអំបិលគ្រោះដោយអន្លើតែមិនផ្ដាល់សោះហេតុអ្វីបានជាព្រះសង្ឃដីកាថាមួយឃ្លាំងខ្ញុំឆ្ងល់នៅងីងើមើលគេឯងចុះឡើងស្រាប់តែព្រះសង្ឃបន្តមកកាន់ខ្ញុំញោមចៅនេះចូលមកអាត្មាសូត្រឲ្យខ្ញុំភ្ញាក់ព្រឺតដែលដល់វេនខ្លួនព្រះសង្ឃញញឹមខ្ញុំក៏រំកិលចូលទៅព្រះសង្ឃចាប់សូត្រន្ធើនអាចជំនឿចិត្តខ្ញុំក៏កាន់តែកានឡើងញោមលែងឃើញលែងឮលែងដឹងរឿងផ្លូវងងឹតទាំងនោះហើយខ្ញុំសំពះព្រះអង្គផ្ទំផ្ទំហើយរំកិលថយក្រោយចាប់ពិធីមេឃងងឹតទៅហើយព្រះសង្ឃឲ្យយើងសម្រាកជជែកលែងចុះឡើងប្រមាណជិត1ម៉ោងរួចទើបអ្នកស្រុកលាចេញមកវិញក្នុងដំណើរត្រឡប់មកភូមិវិញយើងទាំងអស់បាននាំមកនៅជាមួយសេចក្តីសង្ឃឹមថាអ្វីៗគ្រប់យ៉ាងនឹងក្លាយទៅជាធម្មតាវិញប៉ុន្តែនៅពេលយើងត្រឡប់មកដល់ពាក់កណ្ដាលផ្លូវចម្ងាយផ្លូវទៅភូមិផ្សារជាថ្មីម្ដងទៀតអ្វីមួយដែលមិនប្រក្រតីបានកើតឡើងខ្ញុំភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលគោមួយវងធំបង្ហាញខ្លួនពេញដំណើរយើងហើយគ្មាននរណាដឹងថាពាហនៈទាំងនោះជាកម្មសិទ្ធិរបស់អ្នកណានោះឡើយពួកយើងខំបញ្ចាំងពលស្វែងរកម្ចាស់កងវិលប៉ុន្តែបែរជាឃើញស្រីម្នាក់ឈរបែរខ្នងទៅរកវាស្រែខ្ញុំបែកញើសជោគបាត់ដៃហើយអបបូរាជាប់ព្រោះគេជាអ្នកដឹកភ្លាមនោះបូរានិយាយមកកាន់ខ្ញុំវត្តឯងបើកសក្តោខ្ញុំចាប់អង្គរក្នុងផ្ទាល់ដែលខ្ញុំច្រកថងហើយគប់ទៅរកស្រីនោះទៅខ្ញុំអរណាស់ដែលពុំមែនមានតែខ្ញុំទេដែលមើលឃើញនាងខ្ញុំបែរទៅរកអ្នកភូមិឯទៀតពួកគេកំពុងដោះស្រាយរឿងវងគោហើយជជែកតែងដល់សួរគ្នាក្រែងនានាស្គាល់ម្ចាស់គោកុំអែអង្គស្រាយអង្គរទៅបូរាទៀនខ្ញុំបើករូតកបូបគេខ្វាក់ហើយលោកដៃទៅក្នុងថងដែលច្រកផ្ទាល់អង្គរនោះក្តាប់បានអង្គរលីអំបិលមួយដៃមកភ្លាមគប់ទៅគេទឿនខ្ញុំដូច្នេះខ្ញុំប្រើកម្លាំងចោលទៅវឹងមាត់បូរាស្រែកឡើងតាមបណ្ដាំព្រះសង្ឃភ្លាមដែលថារែកពនយកទៅចំអែតក្រពះឈប់បែរក្រោយឈប់ស្អប់គុំគួនគ្រូភ័ក្រលែងមាននៅលើលោកនេះហើយនាងឈរធ្វើមិនដឹងក្នុងស្វ័យរាត្រីធ្វើឲ្យចិត្តខ្ញុំញាប់ញ័រគប់ហើយគប់ទៀតរហូតអស់ពីផ្ទាល់បងគោរសាយបាត់តែស្ត្រីនោះនៅតែឈរលើវាលស្រែបែរខ្នងខ្ញុំដឹងថានាងតាមយើងរហូតមកប៉ុន្តែប្រហែលជាអ្វីមួយរវាងស្លឹកទទឹមនិងស្លឹកត្របែកនោះដែលនាងមិនអាចធ្វើអ្វីច័ន្ទបានឬមួយអ្វីផ្សេងលើសពីនេះដែលពួកចាស់ចាស់នៅក្នុងភូមិតែងមានមកជួបនឹងខ្លួនខ្ញុំនិយាយទាំងរញីរញ័រ
ហើយអបរាបិទភ្នែកជន់ហ្គាយលឿនទៅវាតាមឥឡូវហើយអង្គរហើយបរាឆ្លើយខ្លីៗទៅបាត់ហើយខ្ញុំបើកភ្នែកឡើងសន្សឹមសន្សឹមនាងពិតជាបានបាត់ទៅមែនទោះបីយ៉ាងណាពួកយើងបានវិលមកដល់ជំរំវិញទាំងចិត្តពោពេញទៅដោយការភ័យខ្លាចពីថ្ងៃបន្ទាប់ពីនោះច័ន្ទនិងពុកនាងព្រមទាំងបូរ៉ាបានវិលទៅមុនខ្ញុំនៅបន្តជាមួយអ្នកផ្ទះបូរ៉ាបានផ្ញើតាម Facebook មកឲ្យខ្ញុំឃើញនៅរូបភាពដុតចោលបង្វិចនោះខ្ញុំបានសួរពួកគេថាតើមានហេតុផលអ្វីទៀតទេប៉ុន្តែពួកគេតែងតែឆ្លើយមកវិញប្រាប់ថាគ្រប់យ៉ាងគឺល្អធម្មតាខ្ញុំបានវិលត្រឡប់ទៅរៀនវិញនៅព្រឹកថ្ងៃច័ន្ទនៅតាមផ្លូវខ្ញុំចិញ្ចឹមចិត្តថាសុំគេដូរបន្ទប់ប៉ុន្តែពេលមកដល់កាលណាខ្ញុំឃើញមានក្រុមផ្សេងទៀតបាននឹងកំពុងរើអីវ៉ាន់ឃ្លាំងទល់មុខនោះចេញហើយរៀបចំចូលទស្សនៈនៅបន្ទប់ដែលត្រូវបានបោះបង់ចោលនោះពេលនេះមាននិស្សិតចូលនៅហើយខ្ញុំហាក់បានធូរចិត្តជាងមុនពេល4ថ្ងៃក្រោយមកខ្ញុំចាប់ដើមក្លាហាននិងដរដើរលេងចុះឡើងជុំវិញអាគារដូចមុននោះគឺពេលប្រឡប់ប៉ុន្តែពួកគេនៅលេងបាល់មិនទាន់ដឹងថាចាញ់ឈ្នះខ្ញុំអង្គុយក្បែរបងប្រមាណ30ម៉ែត្រពីតារាងបាល់ខ្ញុំសម្លឹងពួកគេផងអោនមកចុចទូរស័ព្ទផងពេលខ្ញុំងើបមុខឡើងជាលើកទី2ខ្ញុំឃើញនិស្សិតស្រីវ័យក្មេងអាយុប្រមាណជា20ឆ្នាំដែលមានសក់រលាស់វែងឈរនិយាយទូរស័ព្ទជាសភាវៈបរិសុទ្ធពេលឃើញស្រីស្រីយើងតែងតែមើលប៉ុន្តែពេលខ្ញុំនឹកឃើញចម្លែកងើបមុខមើលម្ដងទៀតខ្ញុំក៏បាត់លែងឃើញនាងខ្ញុំវល់ទៅដេកតែចិត្តមិនមានភ័យខ្លាចអ្វីទាំងអស់ខ្ញុំគិតថាមនុស្សក៏ដោយខ្មោចក៏ដោយឲ្យតែមិនធ្វើអីខ្ញុំមិនទៅខ្វល់អីជាមួយគេទេចាប់ពីពេលនោះមកខ្ញុំមិនដែលបានស្ដាប់ឮអ្វីឬមានអារម្មណ៍ថាមានអ្វីផ្លែកផ្លែកតលតែសោះរហូតដល់ការសិក្សារបស់ខ្ញុំចប់រយៈពេល3ឆ្នាំពេលខ្ញុំចាក់ចេញពីសាលានោះខ្ញុំបានដំណឹងមកថាខាងជប៉ុនគេមកជួយសាងសង់អគារធំមួយចំពីលើទីតាំងអគារចាស់ដោះស្លែនោះខ្ញុំសប្បាយចិត្តហើយញញឹមនឹកដល់អនុស្សាវរីយ៍ទាំងឡាយនៅទីនោះ